នៅសមុទ្រចិនខាងត្បូងគណៈដែលនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនិងចិនប្រឈមមុខដាក់គ្នាកងទ័ពប្រទេសចិនបានអះអាងថានាវាចម្បាំងរបស់ចិនបានតាមយ៉ាងប្រកាសនិងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកមួយគ្រឿងជានាវាចម្បាំងដែលបំពាក់ដោយគ្រាប់មីស៊ីល បានបើកចូលដែនទឹករបស់ចិននៅតំបន់ប្រជុំកោះប៉ារ៉ាសែលពីថ្ងៃសុក្រទី10ឧសភាដែលទីក្រុងប៉េកាំងអះអាងថាភ្លាមៗនោះកងនាវាចម្បាំងរបស់ចិនជាច្រើនគ្រឿងបានបើកអមនិងបណ្ដេញនាវាចម្បាំងរបស់សហរដ្ឋអាមេរិកមួយគ្រឿងនោះរហូតដល់នាវាចម្បាំងរបស់សហរដ្ឋអាមេរិកនោះចាក់ចេញពីតំបន់ដែលជាតំបន់ដែនទឹករបស់ចិននៅ សមុទ្រចិនខាងត្បូងបញ្ជាការកណ្ដាលរបស់កងទ័ពចិនក្នុងភាគខាងត្បូងបាននិយាយថានាវាចម្បាំងរបស់សហរដ្ឋអាមេរិក USS ហាល់សីបានចូលទៅក្នុងលំហសមុទ្រនៃដែនទឹករបស់ចិននៅប្រជុំកោះប្រវត្តិសាស្ត្ររបស់ចិនដែលចិនហៅថាសៀងសាជាហៅថាប្រជុំកោះប៉ារ៉ាសែលវាជាដែនទឹករបស់ចិនវាស្ថិតនៅក្នុងផ្នែកមួយបើគិតទៅគឺខេត្តហៃណាំវិរៈសនីឯករបស់កងទ័ពជើងទឹកចិនជៀនជុនលី ដែលជាអ្នកនាំពាក្យសម្រាប់កងទ័ពចិនផងដែរនោះបានចោទសហរដ្ឋអាមេរិកថាកំពុងបំពានលើអធិបតេយ្យភាពសន្តិសុខរបស់សហរដ្ឋអាមេរិកដែរហៅថាវាជាការប្រជែងគឺប្រជែងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់នេះពីនាំទៅរកគ្រោះថ្នាក់ដល់សន្តិភាពនិងអធិបតេយ្យភាពក្នុងតំបន់ប្រជុំកោះប៉ារ៉ាសែលវាជាប្រជុំកោះមួយដែលសម្បូរដោយធនធានរ៉ែនិងសម្បត្តិធម្មជាតិមាន ឧស្ម័នមានប្រេងកាតប្រជុំកោះនេះផ្នែកខ្លះត្រូវបានប្រតិវៀតណាមគ្រប់គ្រងដែលវៀតណាមហៅថាកោះហ៊ុងសាតែរហូតដល់ក្នុងឆ្នាំ 1974 សង្គ្រាមចិនបានវាយលើមូលដ្ឋានទ័ពជើងទឹករបស់វៀតណាមនៅឆ្នាំ 1974 ដោយវាយកបានកោះភាគច្រើនពីវៀតណាមត្រឡប់មកវិញ វៀតណាមប្រកាសជាញឹកញាប់ថាកោះនៅតំបន់ប្រជុំកោះប៉ារ៉ាសែលជាដែនអធិបតេយ្យរបស់ខ្លួនវៀតណាមគម្រាមប្តឹងទៅកាន់តុលាការមជ្ឈត្តការអន្តរជាតិនៃអង្គការសហប្រជាជាតិទៀតផងយ៉ាងណាសម្រាប់អ្នកនាំពាក្យសម្រាប់កងទ័ពសហរដ្ឋអាមេរិកនៃកងនាវាទី7នោះបានប្រាប់ទស្សនវិស័យ ញូស្វីកសហរដ្ឋអាមេរិកថាកងទ័ពរំដោះប្រជាជនចិនការចេញសេចក្តីថ្លែងការណ៍របស់កងទ័ពចិនអំពីការថាបណ្តេញនាវារបស់សហរដ្ឋអាមេរិកនោះគឺជារឿងមិនពិតនោះទីដែលថានាវាចម្បាំងរបស់សហរដ្ឋអាមេរិកនោះនៅតែស្ថិតនៅក្នុងតំបន់នោះនៅឡើយទីហើយចាត់ទុកថា វាជាផ្លូវទឹកអន្តរជាតិដែលចិនគ្មានសិទ្ធិក្នុងការបណ្តេញនាវាចម្បាំងរបស់អាមេរិកនោះទេនាវាចម្បាំងរបស់អាមេរិក USS ហាត់សេនីត្រូវបានបញ្ជាឲ្យទៅកាន់តំបន់នោះដើម្បីប្រតិបត្តិការលំហសមុទ្រអន្តរជាតិដែលយោងតាមច្បាប់អន្តរជាតិគឺតំបន់នោះនៅតែជាផ្លូវទឹកអន្តរជាតិដែលគ្មានប្រទេសណាអាចយកផ្ដាច់មុខបាននោះទេអ្នកនាំពាក្យសម្រាប់កងទ័ពជើងទឹកអាមេរិកបានបញ្ជាក់ថាបើទោះជាចិនបានបញ្ចេញនាវាជាច្រើនគ្រឿងតាមប្រកាសតាមនាវារបស់ អាមេរិកមួយគ្រឿងនោះក៏ដោយក៏នាវាចម្បាំងរបស់អាមេរិកនោះនៅតែបន្តបេសកកម្មរបស់ខ្លួនមកដល់នៅពីនេះបើទោះជាចិននិយាយប្រឈមមុខគម្រាមកំហែងក៏ដោយនោះអ្នកនាំពាក្យសម្រាប់កងទ័ពជើងទឹកអាមេរិករូបនេះបានបញ្ជាក់ថានៅពេលនេះស្ថានការណ៍ស្ងប់ស្ងាត់បន្តិចនៅពេលដែលបេសកកម្មរបស់នាវា USS ហាត់ស៊ីនេះបានធ្វើបេសកកម្មរបស់ខ្លួនរួចរាល់ហើយជាមួយគ្នានេះអ្នកនាំពាក្យឲ្យកងទ័ពសហរដ្ឋអាមេរិកនៅតែបញ្ជាក់ថាសូម្បីតែលំហអាកាសនៅសមុទ្រចិនក្រត្បូងក៏អាមេរិកមានសិទ្ធិក្នុងការបើកបរហោះហើរផងដែរ ហើយសូម្បីតែច្រកសមុទ្រតៃវ៉ាន់ក៏សហរដ្ឋអាមេរិកមានសិទ្ធិក្នុងការប្រើប្រាស់នាវាចម្បាំងឬក៏នាវាស៊ីវិលបើកឆ្លងកាត់ផងដែរជំហរចម្បាំងរបស់អាមេរិកក្តីក៏មានសិទ្ធិក្នុងការបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នេះផងដែរបើនិយាយពីតំបន់ប្រជុំកោះស្ប្រាតលីនិងប៉ារ៉ាសែលនេះអ្នកជំនាញរបស់អាមេរិកក៏ដូចជាយោងតាម ការរណបរបស់អាមេរិកនោះបានដឹងថាចិនបានស្ថាបនាកោះសហប៉ានុមិត្តដែលបង្កើតជាមូលដ្ឋានតរបស់ចិននោះដល់ទៅជាង10ទីតាំងរបស់នៅប្រជុំកោះស្ប្រាតលីផងនិងប៉ារ៉ាសែលផងដែលតរបស់ចិនដាក់ពង្រាយនៅលើទីតាំងនោះរួចរាល់ទៅហើយចិនចាប់ផ្ដើមស្ថាបនាកោះសហប៉ានុមិត្តនេះគឺរយៈពេលជាង10ឆ្នាំមកហើយចិនអាងថាតំបន់ប្រជុំកោះស្ប្រាតលីនិងប៉ារ៉ាសែលនោះសិតសឹងតែជាដែនទឹក របស់ចិនសហរដ្ឋអាមេរិកជាប្រទេសនៅក្រៅតំបន់បានឆក់មកចូលពាក់ព័ន្ធក្នុងស្ថានភាពប្រទីនប្រទុំគ្នាដណ្ដើមសមុទ្រចិនខាងត្បូងនេះគឺចិនត្រូវបានចោទថាបានធ្វើអនុត្តរភាពកងទ័ពវាទីប៉ះពាល់ដល់ព្រំដែនទឹកអធិបតេយ្យភាពដែនសមុទ្ររបស់ប្រទេសជិតខាងប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលចោទចិនថាបានរំលោភបំពានលើដែនទឹករបស់ខ្លួននោះមានហ្វីលីពីនមានវៀតណាមមានម៉ាឡេស៊ី
ឥណ្ឌូនេស៊ីនិងប្រទេសនេះបន្តែក្នុងចំណោមប្រាំប្រទេសនេះគឺប្រទេសហ្វីលីពីនកំពុងប្រឈមមុខខ្លាំងជាងគេបំផុតជាមួយនឹងចិននៅពេលនេះហ្វីលីពីននៅពេលនេះនៅតែមិនព្រមដកនាវាចម្បាំងនាវារបស់ខ្លួនចេញពីចំណុចប្រឈមមុខគ្នានៅប្រជុំកោះស្ប្រាតលីនោះទេហ្វីលីពីនអង្គការបង្ហាញតាមច្បាប់សមុទ្រអន្តរជាតិឆ្នាំ 1980 គឺចិនគ្មានសិទ្ធិតតែសោះដែលអបក្រសោកោះមួយចំនួននៅតំបន់ប្រជុំកោះស្ប្រាតលីនេះព្រោះបើគិតពីកោះភាគខាងលិចនៃប្រទេសហ្វីលីពីននោះគឺវាមានចម្ងាយប្រមាណជា 300 គីឡូម៉ែត្រតែប៉ុណ្ណោះគឺវាស្របនឹងច្បាប់សមុទ្រអន្តរជាតិឆ្នាំ 1982បាទនិយាយពីដីគោករបស់ចិននោះគឺឆ្ងាយបំផុតចិនព្យាយាមស្ថាបនាកោះសប៉ាដឺមិតនៅប្រជុំកោះស្ប្រាតលីនិងប៉ារ៉ាសែលនោះដើម្បីបញ្ជាក់ថា បារ៉ូពីកោះសប៉ាដឺមិតនោះគឺចិនមានដែនអធិបតេយ្យដូចនឹងច្បាប់សមុទ្រអន្តរជាតិឆ្នាំ 1982តែសូមជម្រាបថាហ្វីលីពីនឈ្នះក្តីនៅឯតុលាការមជ្ឈត្តការអន្តរជាតិនៃអង្គការសហប្រជាជាតិរួចទៅហើយ កាលពីឆ្នាំ2016តុលាការអន្តរជាតិនេះបានសម្រេចឲ្យហ្វីលីពីនប្រសិទ្ធិរបស់ខ្លួនដោយស្របច្បាប់ទៅធ្វើអាជីវកម្មទៅធ្វើការនេសាទឬក៏រុករកឧស្ម័ននៅក្នុងប្រជុំកោះស្កាបារ៉ូនៅផ្នែកមួយនៃប្រជុំកោះស្ប្រាតលីដែលតុលាការមជ្ឈត្តការអន្តរជាតិនេះចាត់ទុកថាវាជាតំបន់សេដ្ឋកិច្ចពិសេសរបស់ហ្វីលីពីនប៉ុន្តែចិនទាត់ចោលសេចក្តីសម្រេចរបស់តុលាការមជ្ឈត្តការអន្តរជាតិនេះដែលចាត់ទុកថាតុលាការនេះ មានដែនយុត្តាធិការដើម្បីសម្រេចសក្តីលើចំនួនព្រំដែនសមុទ្ររបស់ចិនជាមួយនឹងប្រទេសជិតខាងនោះទីចិនអាងថាព្រំដែនទឹករបស់ខ្លួនលាតសន្ធឹងដល់ទៅ 90% នៃទំហំផ្ទៃសមុទ្រទាំងមូលមាន3.5លានគីឡូម៉ែត្រការ៉ាសហរដ្ឋអាមេរិកពួកប្រចាំប្រទេសអង់គ្លេសបារាំង អាល្លឺម៉ង់ អូស្ត្រាលីជប៉ុនឥណ្ឌានៅពេលនេះដែលចូលពាក់ព័ន្ធចំនួនសមុទ្រចិនខាងត្បូងនេះដោយពួកគេអះអាងថាលំហសមុទ្រចិនខាងត្បូងផ្នែកមួយគឺជាតំបន់ផ្លូវនាវាចរអន្តរជាតិថ្មីៗឥណ្ឌាបញ្ជូននាវាចម្បាំងដាក់ពង្រាយនៅសមុទ្រចិនខាងត្បូងចំនួន 3 គ្រឿងអាល្លឺម៉ង់បញ្ជូននាវាចម្បាំងចំនួន 2 គ្រឿងដាក់ពង្រាយនៅតំបន់នេះសម្រាប់សហរដ្ឋអាមេរិកឡោះវិញដាក់ពង្រាយជាអចិន្ត្រៃយ៍ទៅហើយនៃកងទ័ពរបស់ខ្លួននៃនាវាចម្បាំងរបស់ខ្លួននៅប្រជុំកោះមួយចំនួន នៃដែនទឹករបស់ហ្វីលីពីនដោយសហរដ្ឋអាមេរិកយល់ឃើញអំពីការចូលពាក់ព័ន្ធដើម្បីការពារប្រយោជន៍សម្រាប់ពិភពលោកផងសម្រាប់អន្តរជាតិផងនិងការពារផលប្រយោជន៍សម្រាប់ហ្វីលីពីនផងដែរព្រោះហ្វីលីពីនជាប្រទេសដែលមានហត្ថលេខាសន្ធិសញ្ញាសន្តិសុខរួមគ្នាជាមួយនឹងសហរដ្ឋអាមេរិកនោះចិនបានហៅវត្តមានរបស់នាវាចម្បាំងសហរដ្ឋអាមេរិកក្តីនាវាចម្បាំងរបស់ប្រទេសណាផ្សេងនោះដែលតែងតែមកធ្វើសម្ពាធនៅសមុទ្រចិនខាងត្បូង គឺជាការបង្ហាញនៃការបំពេញអធិបតេយ្យភាពតំបន់របស់តំបន់អាស៊ីអាគ្នេយ៍នេះចិនហៅសហរដ្ឋអាមេរិកថាជាអ្នកនាំភ្លើងកំពុងតែបង្កើតឲ្យមានការប្រទូសរាយឈានទៅរកការប៉ះទង្គិចគ្នាបើភាគីទាំងអស់មិនសម្រេចសម្រួលគ្នានោះទេយ៉ាងណាការដែរនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនិងចិនប្រឈមមុខគ្នាខ្លាំងកាលពីថ្ងៃទី 10 ឧសភានៅតំបន់ប្រជុំកោះស្ប៉ារ៉ាសែលនោះត្រូវបានឲ្យដឹងថានាវាចម្បាំងរបស់អាមេរិកនិងចិននោះគឺមានភាពតានតឹងនឹងគ្នាយ៉ាងខ្លាំងហើយហៀបនឹងការប៉ះទង្គិចគ្នាផងដែរ ហើយបើមានការប៉ះទង្គិចគ្នានោះអ្នកសង្កេតការណ៍អ្នកវិភាគប្រមាណថាវានឹងទៅរកការផ្ទុះសង្គ្រាមតំបន់សមុទ្រចិនខាងត្បូងនេះ